hai đối với ban chỉ cua về nội dục tiền nợ lừa cá nợ pe đại xây tích công phong tạm miên vị bạt nợ pe đại nhôm dậy tháp tiền nợ lừa cá nâng miên bom ôn mà chủng đuối cứ quạt đơn ai tha nhôm trong sầm đai từ lừa vậy nô cứ condo đại nhôm ai dậy ban tha cứ chi ở cho nã trọp mũi đại thâm mây thâm máu hai viên miên ca sang song trào nia rồi dạp về bao nhiêu năm trong cái này anh đồng nó sải ai chứ bao cam tam tập bọn và trách cả vị trí trên một kỳ chỉ mỗi những bí rất vay sờ แม่นแต่การวินิจฉัยตะลือคอนโดฮะโดยสิอดตอนเป็นนิยมประมาณเตสําหรับประชาชนฝ่ายยืนได้ภิกษุชนในเปดะยืนใหญ่ทาวินิจฉัยตะลืออาจารย์ณตรอบเอาไว้ได้บ้องๆฝ่ายยืนคือกดกึดนั้นคือการวินิจฉัยใดทลีปีผู้เฮ็ดพอทาใดทลีมีตะหลายเตียบหรือก็แนะจํานวนมัธยมอาจใหญ่บ้านทาเกล้ามาป่วนคือกดอาจจับดามวินิจฉัยหรือก็จับดามเต็งบ้านปนแต่ต่างอคนีบ่ให้สิอดกึดดอเลยแต่ณเลืออากาศได้ยืนให้ทาคอนโดนั้นคือการวินิจฉัยคือตัวบ้านพอจํานวนจรานคืออ
ៅពេលដែលសេដ្ឋកិច្ចមានវិបត្តិហើយហេតុផល4ហ្នឹងមិនមែនខ្ញុំចេះតែនិយាយឬចេះតែនឹកឃើញចេះតែថាទេគឺខ្ញុំធ្លាប់ជួបជាមួយនឹងអ្នកជំនាញដែលគាត់បានលើកឡើងបែបហ្នឹងហើយបងប្អូនទាំងអស់គ្នាក៏អាចគិតយកទៅគិតហើយពិចារណាមើលតើត្រូវអត់តើអញ្ចឹងមែនអត់តើខ្ញុំគួរតែបោះលុយទៅវិនិយោគអត់ដូច្នេះហេតុផលទី1នៅពេលដែលយើងបោះលុយទៅវិនិយោគខុនដូក្នុងកំឡុងពេលដែលសេដ្ឋកិច្ចជាប់គាំងឬអត់មានភាពល្អប្រសើរគឺយើងនឹងទទួលបានឱកាសពិសេសគឺទទួលបានតម្លៃពិសេសនឹងឯងពីព្រោះពេលហ្នឹងអ្នកវិនិយោគពីមុនមកអាចមានអ្នកខ្លះគាត់ជាប់គាំងប្រាក់នៅពេលនោះហើយគាត់នឹងបញ្ចេញអចលនទ្រព្យណាមួយដើម្បីយកលុយទៅបវលទៅកាន់ធនាគារឬក៏សងបំណុលផ្សេងៗដោយសារតែអាជីវកម្មគាត់ដំណើរការល្អដូច្នេះហើយវាជាឱកាសសម្រាប់យើងដែលអាចស្វែងរកទិញខុនដូដែលមានតម្លៃទាបឬក៏តម្លៃនៅក្រោមទីផ្សារមួយវិញទៀតប្រសិនបើយើងទិញខុនដូជាមួយនឹងម្ចាស់គម្រោងជាមួយនឹង developer ពួកគាត់អាចនឹងបញ្ចុះតម្លៃច្រើនដល់យើងពីព្រោះពួកគាត់ត្រូវការយកប្រាក់នឹងបវលសម្រាប់ការសាងសង់បន្តរបស់គាត់ហើយយើងក៏អាចទទួលនៅឱកាសពិសេសជាច្រើនទៀតដែល developer គាត់ដាក់លក្ខខណ្ឌមកដូចជាការថែមគ្រឿងសង្ហារឹមឬក៏ថែមការតុបតែងងារនានៅក្នុងខុនដូរបស់យើងសម្រាប់ហេតុផលទី2គឺយើងអាចនឹងទទួលបានការបង់ប្រាក់រយៈពេលវែងពីក្រុមហ៊ុនហ្នឹងហើយខ្ញុំសូមបើកវងកញ្ចក់បន្តិចនៅពេលដែលសេដ្ឋកិច្ចមានវិបត្តិឬក៏ធ្លាក់ចុះហ្នឹងណាទាំងខ្ញុំទាំងគេគឺអត់ចង់បញ្ចេញលុយច្រើនទេអញ្ចឹងក្រុមហ៊ុនគាត់ប្រកាសជាផ្ដល់លក្ខខណ្ឌមួយដែលតាក់ទាញចិត្តយើងឲ្យយើងងាយស្រួលគឺបង់ប្រាក់រយៈពេលវែងដោយសារតែម្ចាស់គម្រោងគឺគាត់ត្រូវការប្រាក់ដើម្បីបន្តការសាងសង់ដើម្បីបញ្ចប់គម្រោងរបស់គាត់អញ្ចឹងគាត់អត់ចង់ឲ្យជាប់គាំងឬក៏ការលក់ធ្លាក់ចុះទេអញ្ចឹងគាត់ប្រកាសជាបន្ធូរបន្ថយឬក៏ពន្យារពេលបង់រយៈពេលវែងទៅកាន់អតិថិជនទី3យើងអាចនឹងទទួលបានឱកាសវិនិយោគទៅលើខុនដូដែលមានទីតាំងល្អហើយមានតម្លៃនៅក្រោមទីផ្សារពីព្រោះថាម្ចាស់អចលនទ្រព្យឬក៏ម្ចាស់ខុនដូមួយចំនួនហ្នឹងគឺគាត់ក៏ជាប់គាំងលុយឬក៏មានវិបត្តិហិរញ្ញវត្ថុដែរអញ្ចឹងគាត់អាចដាក់លក់តម្លៃមួយនៅក្រោមទីផ្សារហើយយើងក៏អាចទិញយកដើម្បីទទួលផលចំណេញអាហ្នឹងយើងត្រូវគិតពិចារណាដែរទីតាំងគឺជាចំណុចស្លាប់រស់របស់ខុនដូចំណុចចុងក្រោយយើងគិតឲ្យបានវែងឆ្ងាយតិចគឺយើងនឹងទទួលបានឱកាសចំណេញទ្វេដងនៅពេលដែលវិបត្តិសេដ្ឋកិច្ចនឹងល្អប្រសើរឡើងវិញនៅពេលដែលវិបត្តិបានបញ្ចប់អញ្ចឹងចំណុចនេះសម្រាប់វិនិយោគវិនិយោគិនគឺគាត់ធ្លាប់មានបទពិសោធន៍ឬនៅពេលដែលធ្លាប់មានវិបត្តិពីមុនគឺគាត់អាចទិញអចលនៈទ្រព្យទុកនៅពេលដែលបញ្ចប់វិបត្តិនឹងគឺអចលនៈទ្រព្យនឹងប្រកាសជាវិលទៅតម្លៃដើមឬក៏ឡើងថ្លៃជាងមុនអញ្ចឹងសម្រាប់អ្នកវិនិយោគដែលគាត់ធ្លាប់មានបទពិសោធន៍គឺគាត់ដឹងហើយចំណុចនេះគឺគាត់ច្បាស់មែនទែនតែសម្រាប់វិនិយោគថ្មីថ្មោងយើងក៏ត្រូវគិតដែរហើយយើងត្រូវចាំថាវិនិយោគនៅពេលមានវិបត្តិត្រូវការភាពអត់ធ្មត់ដើម្បីរង់ចាំពេលវេលានឹងឡើងថ្លៃទៅវិញហើយវាក៏ជាឱកាសមួយដែរសម្រាប់អ្នកដែលមានលុយនៅក្នុងដៃច្រើនដែលគាត់អាចចាយវានៅក្នុងកំឡុងពេលនេះសម្រាប់អ្នកដែលគាត់មានធនធានតិចតួចឬក៏គាត់ខ្ចីធនាគារគាត់អាចនឹងមានភាពភ័យខ្លាចច្រើនហើយគាត់ដោយសារតែគាត់ដឹងថាសេដ្ឋកិច្ចនឹងត្រូវឡើងពេលណាអចលនទ្រព្យត្រូវឡើងពេលណាអញ្ចឹងទៅអញ្ចឹងវាទាមទារឲ្យយើងសិក្សាច្រើនទាមទារឲ្យយើងមើលទៅលើស្ថានភាពជាក់ស្ដែងឲ្យបានច្រើនមែនទែនដូច្នេះសម្រាប់ប្រធានបទថ្ងៃនេះដែលតាក់ទងទៅនឹងការវិនិយោគទៅលើខុនដូត្រូវបានបញ្ចប់អរគុណបងប្អូនទាំងអស់គ្នាដែលតាមដានរាល់វីដេអូរបស់ Business Cambodia យើងនឹងជួបគ្នាជាមួយនឹងប្រធានបទក្រោយៗដែលនិយាយតាក់ទងទៅនឹងអចលនទ្រព្យBiz Advisor គឺជាក្រុមហ៊ុនផ្ដល់សេវាកម្មកម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធបច្ចេកវិទ្យាដែលមានភាពឆ្លាតវៃពួកយើងបានចាប់ផ្ដើមតាំងពីឆ្នាំ2013ហើយពួកយើងបានជួយអាជីវកម្មច្រើនប្រភេទផ្សេងៗគ្នាជាង200ក្រុមហ៊ុនឲ្យទទួលបានភាពជោគជ័យពួកយើងគឺជាផ្នែកមួយយ៉ាងសំខាន់ដែលបានជួយជំរុញអាជីវកម្មទាំងនោះឲ្យឈានដល់គោលដៅដោយបានកាត់បន្ថយភាពស្មុគស្មាញនិងផ្ដល់ត្រឡប់មកវិញនូវការគ្រប់គ្រងមួយដ៏ងាយស្រួលនិងប្រកបដោយភាពច្បាស់លាស់មូលហេតុទាំងអស់នេះធ្វើឲ្យ Biz Advisor ក្លាយជាក្រុមហ៊ុនដែលមានគុណភាពនាំមុខគេមួយនៅក្នុងប្រទេសកម្ពុជាអ្វីដែលនៅពីក្រោយលទ្ធផលល្អនេះគឺអ្នកជំនាញរបស់យើងដែលមានដូចជា Business Analyst Developer Project Coordinator Quality Control
ពួកគាត់ទាំងអស់គ្នាសុទ្ធតែជាអ្នកជំនាញដែលមានបទពិសោធន៍យូរឆ្នាំនិងប្រកបដោយវិជ្ជាជីវៈខ្ពស់ក្រុមការងារដ៏ពូកែរបស់យើងទាំងអស់នេះធ្វើឲ្យ BZ Advisor បានផ្ដល់ដំណោះស្រាយដែលមានគុណភាពប្រកបដោយភាពជឿជាក់យើងបានសិក្សាយ៉ាងច្បាស់ពីតម្រូវការដែលមាននៅក្នុងអាជីវកម្មនីមួយៗដែលនាំកម្មវិធីរបស់យើងនឹងផ្ដល់លទ្ធផលល្អចំគោលដៅជូនទៅលោកអ្នកកម្មវិធីទាំងអស់នេះនឹងជួយឲ្យដំណើរការអាជីវកម្មរបស់អ្នកទៅមុខបានយ៉ាងរលូនដែលនៅក្នុងនោះយើងបានដាក់ឲ្យដំណើរការកម្មវិធីគ្រប់គ្រងជាច្រើនប្រភេទប្រកបដោយគុណភាពខ្ពស់អាជីវកម្មដែលពួកយើងបានជួយកន្លងមកមានទាំងអាជីវកម្មខ្នាតតូចរហូតដល់សហគ្រាសធុនធំជាមួយនឹងវិស័យផ្សេងគ្នាបទពិសោធន៍ដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះធ្វើឲ្យពួកយើងអាចយល់ពីដំណើរការអាជីវកម្មនិងបញ្ហារបស់លោកអ្នកបានយ៉ាងស៊ីជម្រៅពួកយើងនឹងជួយបង្កើនប្រាក់ចំណេញរបស់លោកអ្នកដោយការលុបបំបាត់បញ្ហានានាដែលអាជីវកម្មរបស់អ្នកកំពុងប្រឈមជាមួយនឹងបច្ចេកវិទ្យាចុងក្រោយគេបង្អស់ទំនុកចិត្តនៃសេវាកម្មដែលអ្នកនឹងទទួលបានពី BZ Advisor គឺពេលវេលាច្បាស់លាស់ប្រកបដោយគុណភាពខ្ពស់ហើយនឹងត្រូវចំគោលដៅជាមួយនឹងការឆ្លើយតបយ៉ាងរហ័សប្រកបដោយប្រសិទ្ធភាពហើយអាចបត់បែនបានគ្រប់ស្ថានភាពនៅពេលដែលមានតម្រូវការអ្វីមួយតើអ្នកនៅរង់ចាំអ្វីទៀតចង់ឲ្យអាជីវកម្មរបស់អ្នកទទួលបានភាពជោគជ័យសូមតេកតងពួកយើងនៅពេលនេះ BZ Advisor Simplify Your Business